ពុទ្ធោអើយពុកគេពុកយើងប្រទេសឃើញសាកសពលោកពូរត់កង់3ម្នាក់ឆ្លាប់លើកង់3យ៉ាងសង្វេងយោងតាមការបង្ហោះរបស់ម្ចាស់គណៈនៃដែលមានឈ្មោះថាផាន់នីដេជាបានបង្ហោះរូបភាពលោកពូម្នាក់បានស្លាប់បាត់បង់ជីវិតនៅលើកង់3ឥណ្ឌាដោយគាត់មានជំងឺហឺតនិងបេះដូងរីងដោយនៅក្នុងនោះគណៈនៃខាងលើបានសរសេររៀបរាប់ឲ្យដឹងថាប្អូនប្រុសខ្ញុំកំសត់ណាស់ព្រះអើយក្រណាស់ ឈឺហើយមិនហ៊ានទៅពេទ្យព្រោះគ្មានលុយពេលទៅពេទ្យនឹងគេមានបានសសកនឹងគេដែរខំទៅឈរតម្រង់ជួចចូលពីនិតសុខភាពដល់ឈ្មោះគេប្រាប់ថាកាតអេកស្ប៉ាយហើយហើយក៏សុកចិត្តត្រឡប់មកផ្ទះវិញទាំងឈឺប្អូនខ្ញុំមានជំងឺហឺតហើយបេះដូងរីងឥឡូវស្លាប់យ៉ាងកំសត់យ៉ាងនេះលោកអើយ អរគុណដល់មិត្តភក្តិទាំងអស់ទាំងក្នុងFacebookនិងបងប្អូនសាច់ញាតិទាំងអស់ដែលបានចូលជាបច្ច័យសម្រាប់បុណ្យសពអូនប្រុសរបស់ខ្ញុំ បន្ទាប់ពីឃើញរូបភាពនិងអត្តន័យខ្លឹមសារនេះហើយមហាជនជាច្រើនកើតក្តីសង្វេគជាខ្លាំងហើយក៏បានលើកឡើងថាជីវិតមនុស្សមិនស្មើនឹងបានមួយសន្លឹកពួកគាត់បានធ្វើការរិះគន់ជាខ្លាំងទៅកាន់ពេទ្យគាត់មានបានដែរប៉ុន្តែអិចស្ប៉ាយគូតែមើលគាត់សិនទៅហើយក៏នៅមានពាក្យពេចន៍ជាច្រើនទៀតចារូបភាពនេះគឺក្តុកក្តួលខ្លាំងមែនទែនលោកពូរត់កង់3ឥណ្ឌាម្នាក់គាត់បានស្លាប់បាត់បង់ជីវិតនៅលើកង់3តែម្ដងដោយគាត់មានជំងឺហឺតហើ